ប្រធានផ្នែកចារកម្មរបស់អ៊ុយក្រែនបានអះអាងថាអាវុធយុទ្ធភ័ណ្ឌពីកូរ៉េខាងជើងផ្គត់ផ្គង់ទៅដល់ប្រទេសរុស្ស៊ីកំពុងបង្កបញ្ហាធំនៅលើសមរភូមិលើទឹកដីអ៊ុយក្រែនប្រធានចារកម្មអ៊ុយក្រែនបាននិយាយនៅថ្ងៃសៅរ៍ទី14ខែកញ្ញាឆ្នាំ2024គឺនៅចុងសប្តាហ៍មុននេះថាកំណើននៃការផលិតគ្រាប់បែកកំណត់គោលដៅរបស់រុស្ស៊ីក៏ដូចជាការបញ្ជូនគ្រាប់រំសេវកំភ្លើងធំពីកូរ៉េខាងជើងបង្ហាញយ៉ាងច្បាស់ពីឧបសគ្គដ៏ធំសម្រាប់កម្លាំងអ៊ុយក្រែននៅលើសមរភូមិប្រធានទីភ្នាក់ងារចារកម្មយោធា GUR របស់អ៊ុយក្រែនលោក Kirilo Budanov បាននិយាយថាចំនួនយោធារបស់កូរ៉េខាងជើងដល់រុស្ស៊ីបង្ហាញពីក្តីបារម្ភដ៏ធំបំផុតបើប្រៀបធៀបនឹងការគ្រប់គ្រងដែលផ្ដល់ដោយសម្ព័ន្ធមិត្តផ្សេងទៀតរបស់ក្រុងមូស្គូលោកនិយាយថាពួកគេផ្គត់ផ្គង់គ្រាប់កំភ្លើងធំដែលមានសារៈសំខាន់សម្រាប់រុស្ស៊ីដោយចង្អុលទៅការកើនឡើងនៃអរិភាពក្នុងសមរភូមិដ៏តានតឹងបន្ទាប់ពីការដឹកជញ្ជូនបែបនេះកើតឡើងអ៊ុយក្រែននិងអាមេរិកក្នុងចំណោមប្រទេសផ្សេងទៀតរួមទាំងក្រុមអ្នកវិភាគឯករាជ្យនិយាយថាមេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុនកំពុងជួយរុស្ស៊ីក្នុងសង្គ្រាមប្រឆាំងអ៊ុយក្រែនតាមរយៈការផ្គត់ផ្គង់មីស៊ីលនិងគ្រាប់រំសេវជាថ្នូរនឹងជំនួយសេដ្ឋកិច្ចនិងយោធាផ្សេងទៀតពីក្រុងមូស្គូប៉ុន្តែភាគីទាំងពីរបានបដិសេធការលើកឡើងនេះប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានលើកឡើងថាអ៊ុយក្រែនបានទទួលរងនឹងការខាតបង់យ៉ាងខ្លាំងដោយសារតែការផ្គត់ផ្គង់ជំនួយយោធាយឺតយ៉ាវលោក Volodymyr Zelensky ប្រធានាធិបតីអ៊ុយក្រែនបានប្រាប់ទូរទស្សន៍ CNN នៅក្នុងបទសម្ភាសន៍មួយដែលបានចាក់ផ្សាយកាលពីថ្ងៃអាទិត្យទី15ខែកញ្ញាឆ្នាំ2024ថាកងទ័ពអ៊ុយក្រែនកំពុងទទួលរងនឹងការខាតបង់ធ្ងន់ធ្ងរដោយសារតែការមកដល់នៃអាវុធរបស់លោកខាងលិចយឺតយ៉ាវពេកមិនទាន់ពេលវេលាសម្រាប់ការបំពាក់ដល់កម្លាំងប្រដាប់អាវុធរបស់ខ្លួនឱ្យបានត្រឹមត្រូវរុស្ស៊ីបានកំពុងដណ្ដើមយកទឹកដីនៅផ្នែកខ្លះនៃភាគខាងកើតអ៊ុយក្រែនរួមទាំងជុំវិញតំបន់ Pokrovsk ការដណ្ដើមយកមជ្ឈមណ្ឌលដឹកជញ្ជូនអាចធ្វើឱ្យទីក្រុងមូស្គូមានលទ្ធភាពបើកការវាយប្រហារថ្មីលោក Zelensky បាននិយាយថាស្ថានភាពនៅភាគខាងកើតគឺតឹងតែងណាស់ដោយបន្ថែមថាពាក់កណ្ដាលនៃកងពលតូចរបស់អ៊ុយក្រែននៅទីនោះពុំត្រូវបានបំពាក់អាវុធគ្រប់គ្រាន់នោះទេនៅក្នុងបទសម្ភាសន៍ធ្វើឡើងកាលពីថ្ងៃសុក្រជាមួយទូរទស្សន៍ CNN លោក Zelensky បាននិយាយថាពួកលោកបាត់បង់មនុស្សជាច្រើនពួកលោកបាត់បង់មនុស្សដោយសារតែពួកគេមិននៅក្នុងរថយន្តប្រយុទ្ធពួកគេមិនមានកំភ្លើងធំនិងគ្រាប់ឱ្យបានគ្រប់គ្រាន់ទេទូទៅសិកជនយើងមកចោះព័ត៌មានពីខាងសហរដ្ឋអាមេរិកងាកទៅខាងព័ត៌មានពីមជ្ឈមណ្ឌលពាផ្ដើមពីខាងបញ្ហានៅក្នុងប្រទេសអ៊ីស្រាអែលដែលនៅក្នុងប្រទេសនេះនៅតែមានការតវ៉ាពីសំណាក់ប្រជាពលរដ្ឋពិសេសគឺពីក្រុមគ្រួសាររបស់ចំណាប់ធ្នូដែលត្រូវបានក្រុមហាម៉ាស់ចាប់យកទៅតំបន់ហ្គាហ្សាហើយគេជឿថានៅសល់ជាង100នាក់ទៀតនៅតែស្ថិតនៅក្នុងដៃរបស់ក្រុមហាម៉ាស់នៅហ្គាហ្សានៅឡើយការតវ៉ាទាមទារដល់រដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រី Benjamin Netanyahu គឺនៅតែបន្តគឺទាមទាររដ្ឋាភិបាលនេះប្រញាប់សម្រេចឲ្យបាននៅបាត់ប្របាញ់ដើម្បីឈានទៅដោះលែងនៅចំណាប់ធ្នូការតវ៉ាចុងក្រោយបាននាំឲ្យមានការប៉ះទង្គិចនឹងសមត្ថកិច្ចរបស់អ៊ីស្រាអែលឈានទៅដល់ការចាប់ខ្លួនមនុស្សយ៉ាងហោចណាស់15នាក់នៅក្នុងទីក្រុង Tel Aviv សេវាព័ត៌មានរបស់នគរបាលបានដឹងថាក្រុមមន្ត្រីនៅវត្តច្បាប់អ៊ីស្រាអែលបានឈានដល់ការឃាត់ខ្លួនមនុស្ស15នាក់បន្ទាប់ពីការប្រមូលផ្ដុំគ្នាដ៏ធំនៅក្នុងទីក្រុង Tel Aviv តាំងពីយប់ថ្ងៃសៅរ៍ទី14ខែកញ្ញាឆ្នាំ2024យោងតាមសេចក្តីថ្លែងការណ៍អ្នកជាប់ឃុំទាំងនោះបានសម្រេចចិត្តបន្តនៅតាមដងផ្លូវនៅក្នុងទីក្រុងនេះបើទោះបីជាការជួបជុំនេះត្រូវបានប្រកាសថាបានបញ្ចប់ក៏ដោយដោយបំពេញទៅលើស្តាប់ធ្នាប់សាធារណៈនិងព្យាយាមបិទចរាចរណ៍ពួកគេបានដុតភ្លើងនៅតាមដងផ្លូវនិងបានគោរពតាមបញ្ជារបស់នគរបាលហើយថែមទាំងបានប៉ះទង្គិចជាមួយនឹងមន្ត្រីអនុវត្តច្បាប់ទៀតផងនគរបាលបាននិយាយថាសិទ្ធិនៅក្នុងការតវ៉ានិងបញ្ចេញមតិដោយសេរីមិនបញ្ជាក់ពីការអនុញ្ញាតឲ្យដុតភ្លើងបិទផ្លូវធំធំទម្លុះខ្សែរបាំងនគរបាលនិងរំលោភសិទ្ធិអ្នកដទៃក្នុងការដើរហើរដោយសេរីទេរាល់ការប៉ុនប៉ងប្រើការតវ៉ាជាលេសសម្រាប់ការបំពានស្ដាប់ធ្នាប់សាធារណៈសមនិងទទួលបាននូវការថ្កោលទោសប្រជាជនអ៊ីស្រាអែលរាប់ពាន់នាក់បានដើរតាមផ្លូវទូទាំងប្រទេសនៅយប់ថ្ងៃសៅរ៍សប្តាហ៍មុននេះដោយទាមទារឲ្យរដ្ឋាភិបាលធានាការដោះលែងចំណាប់ធ្នូអ៊ីស្រាអែលដែលជាប់ឃុំជាបន្ទាន់ស្របពេលដែលពួកគេនៅបន្តជាប់ឃុំនៅហ្គាហ្សាស្ទ្រីបដោយយល់ព្រមតាមបុរេលក្ខខណ្ឌដែលកំណត់ដោយចលនាបដិវត្តន៍ប៉ាឡេស្ទីនហាម៉ាស់យ៉ាងពីបញ្ហាសង្គ្រាមដែលនៅតែបន្តជាង11ខែរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ខាងភៀកគីហាម៉ាស់បានលើកឡើងថាខ្លួននៅតែមានលទ្ធភាពបន្តសង្គ្រាមជាមួយអ៊ីស្រាអែលបើទោះបីជាកម្លាំងរបស់ខ្លួនបានទទួលរងនូវភាពទ្រុឌទ្រោមមួយចំនួនពីសង្គ្រាមរបស់អ៊ីស្រាអែលនៅតំបន់ហ្គាហ្សាស្ទ្រីបជាង11ខែនេះយ៉ាងណាក៏ដោយមន្ត្រីជាន់ខ្ពស់ក្រុមហាម៉ាស់បានប្រាប់សារព័ត៌មាន AFP នៅថ្ងៃអាទិត្យទី15ខែកញ្ញាឆ្នាំ2024ថាក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីនមានធនធានគ្រប់គ្រាន់ដើម្បីបន្តប្រយុទ្ធជាមួយនឹងអ៊ីស្រាអែលទោះបីជាបាត់បង់ច្រើននៅក្នុងរយៈពេលជាង11ខែនៃសង្គ្រាមនៅតំបន់ហ្គាហ្សាក៏ដោយ
លោកអូសាម៉ាហាមដានបាននិយាយនៅក្នុងទីក្រុងអ៊ីស្តង់ប៊ុលថាការតស៊ូមានសមត្ថភាពខ្ពស់ដើម្បីបន្តលោកហាមដានបាននិយាយកាលពីថ្ងៃអាទិត្យថាចំនួនអ្នកស្លាប់និងរបួសគឺតិចជាងអ្វីដែលត្រូវបានរំពឹងទុកនៅក្នុងសមរភូមិនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនជាមីនតានយ៉ាហ៊ូបានចាប់ផ្តើមប្រតិបត្តិការយោធាសងសឹកដើម្បីកំទេចក្រុមហាម៉ាស់បន្ទាប់ពីការវាយប្រហារដ៏គួរឲ្យភ្ញាក់ផ្អើលរបស់ក្រុមនេះទៅលើអ៊ីស្រាអែលភាគខាងត្បូងបណ្តាលឲ្យមនុស្សស្លាប់1205នាក់ភាគច្រើនជាជនស៊ីវិលនេះដែលយោងតាមការសរុបរបស់សារព័ត៌មាន AFP ដោយផ្អែកលើតួលេខផ្លូវការរបស់អ៊ីស្រាអែលយុទ្ធនាការយោធារបស់អ៊ីស្រាអែលបានសម្លាប់មនុស្សយ៉ាងហោចណាស់41206នាក់នៅក្នុងតំបន់ហ្គាហ្សានេះដែលយោងតាមអាជ្ញាធរសុខាភិបាលនៅដែនដីដែលគ្រប់គ្រងដោយក្រុមហាម៉ាស់អ៊ីស្រាអែលបានចេញការព្រមានទៅដល់ក្រុមហ៊ូធីនៅក្នុងប្រទេសយេម៉ែនបន្ទាប់ពីមីស៊ីលរបស់ក្រុមហ៊ូធីបានវាយប្រហារជាលើកដំបូងមកដល់តំបន់ភាគកណ្ដាលរបស់អ៊ីស្រាអែលនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនជាមីនតានយ៉ាហ៊ូនិយាយថាប្រទេសរបស់លោកនឹងធ្វើឲ្យក្រុមហ៊ូធីជាសម្ព័ន្ធមិត្តរបស់អ៊ីរ៉ង់រងការខូចខាតធ្ងន់ធ្ងរបន្ទាប់ពីពួកគេបានបាញ់មីស៊ីលចូលប្រទេសអ៊ីស្រាអែលភាគកណ្ដាលជាលើកដំបូងកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2024ផ្សែងបានហុយឡើងហើយអគ្គិភ័យត្រូវបានគេឃើញនៅទីវាលនៅជិតស្រុកគួដេញ៉ែលសេរ៉ានវាឈ្មោះតាមអាកាសបានរੂឡើងនៅក្នុងទីក្រុងតេលអាវីវនិងទូទាំងអ៊ីស្រាអែលភាគកណ្ដាលក្រោយម៉ោង 6:30 នាទីព្រឹកម៉ោងក្នុងស្រុកដែលបានធ្វើឲ្យអ្នកស្រុករត់ទៅរកទីជម្រកគ្មានអ្នករស់របួសត្រូវបានរាយការណ៍ទេបន្ទាប់ពីបាននិយាយលើកដំបូងថាមីស៊ីលបានធ្លាក់នៅតំបន់ទីវាលក្រោយមកយោធាអ៊ីស្រាអែលបាននិយាយថាវាប្រហែលជាបំណែកមីស៊ីលពីលើអាកាសជាបំណែកនៃការស្ទាក់ចាប់បានធ្លាក់នៅទីវាលនិងនៅជិតស្ថានីយ៍រថភ្លើងនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីប្រចាំសប្តាហ៍លោកនេតានយ៉ាហ៊ូនិយាយថាក្រុមហ៊ូធីគួរតែដឹងថាអ៊ីស្រាអែលនឹងកំណត់ឲ្យក្រុមនេះទទួលការខាតបង់ធ្ងន់ធ្ងរសម្រាប់ការវាយប្រហារណាមួយលើអ៊ីស្រាអែលអ្នកនាំពាក្យយោធាហ៊ូធីលោកយ៉ាយ៉ាសារណាបាននិយាយថាក្រុមនេះបានវាយប្រហារដោយមីស៊ីលបាលីស្ទិកល្បឿនលឿនជាងសម្លេងថ្មីមួយកាលពីថ្ងៃអាទិត្យដែលបានហោះនៅក្នុងចម្ងាយជិត1300ម៉ាយនៅក្នុងរយៈពេលត្រឹមតែ11នាទីកន្លះប៉ុណ្ណោះសូមបញ្ជាក់ផងដែរថាក្រុមហ៊ូធីគឺជាក្រុមដែលមានសម្ព័ន្ធភាពជាមួយនឹងក្រុមហាម៉ាស់នៅហ្គាហ្សាប្រព័ន្ធផ្សព្វផ្សាយរបស់កូរ៉េខាងជើងបានឲ្យដឹងថាសភារបស់ប្រទេសកូរ៉េខាងជើងនឹងកោះប្រជុំដើម្បីពិភាក្សាអំពីការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញរបស់ប្រទេសប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍នៅថ្ងៃច័ន្ទទី16ខែកញ្ញាឆ្នាំ2024នេះថាសភាប្រជាជនកម្ពុជាកូរ៉េខាងជើង SPA ដែលជាសភាប្រថាប់ត្រារបស់រដ្ឋផ្ដាច់ខ្លួនមួយនេះនឹងកោះប្រជុំជាថ្មីនៅថ្ងៃទី7ខែតុលានៅក្នុងទីក្រុងឈុងយ៉ាងដើម្បីពិភាក្សាអំពីបញ្ហាទាក់ទងនឹងវិសោធនកម្មរដ្ឋធម្មនុញ្ញកិច្ចប្រជុំ SPA ចុងក្រោយត្រូវធ្វើឡើងកាលពីខែមករាដែលដឹកនាំដោយលោកគីមចុងអ៊ុនបានអំពាវនាវឲ្យមានវិសោធនកម្មរដ្ឋធម្មនុញ្ញដែលនឹងចាត់ទុកកូរ៉េខាងត្បូងថាជាសត្រូវចម្បងឬសត្រូវទី1នៅពេលនោះលោកគីមបាននិយាយថាលោកបានសន្និដ្ឋានថាការបង្រួបបង្រួមជាមួយកូរ៉េខាងត្បូងមិនអាចមានទៀតទេបញ្ហាផ្សេងទៀតដូចជាច្បាប់ទាក់ទងនឹងឧស្សាហកម្មធនស្រាលនិងការត្រួតពិនិត្យគុណភាពផលិតផលក៏នឹងត្រូវបានពិភាក្សាផងដែរនេះនឹងយោងតាមទីភ្នាក់ងារសារព័ត៌មានកណ្ដាលកូរ៉េ KCNA ការសម្រេចចិត្តសម្រាប់កិច្ចប្រជុំបន្ទាប់ត្រូវបានធ្វើឡើងនៅក្នុងកិច្ចប្រជុំពេញអង្គនៃគណៈកម្មាធិការចិនត្រៃរបស់សភាកាលពីថ្ងៃទី1សភាកូរ៉េខាងជើងកម្រនឹងជួបប្រជុំណាស់ហើយជាធម្មតាបំរើដើម្បីអនុម័តសេចក្តីសម្រេចលើបញ្ហាដូចជារចនាសម្ព័ន្ធគ្រប់គ្រងនិងថវិកាដែលត្រូវបានបង្កើតឡើងដោយគណៈបកកណ្ដាលអំណាចរបស់រដ្ឋដែលបង្កើតបានជាសម្លេងភាគច្រើននៃសភាព័ត៌មានវត្តអំពីបញ្ហាសមុទ្រចិនខាងត្បូងខាងកងឆ្មាំល្បាតឆ្នេររបស់ហ្វីលីពីនលើកឡើងថាភាគីហ្វីលីពីននឹងនៅតែបន្តដាក់ពង្រាយនាវារបស់ខ្លួនទៅកាន់តំបន់ដែលបច្ចុប្បន្នមានចំនួនជាមួយចិនឆ្មាំល្បាតឆ្នេរហ្វីលីពីនបាននិយាយនៅថ្ងៃច័ន្ទទី16ខែកញ្ញាឆ្នាំ2024នេះថាហ្វីលីពីននឹងបន្តដាក់ពង្រាយនាវានៅក្នុងដែនទឹកសាវីណាសូលជាទីដ៏ប្រកួតប្រជែងនៅសមុទ្រចិនខាងត្បូងបន្ទាប់ពីនាវាហ្វីលីពីនបានត្រឡប់ទៅកំពង់ផែវិញក្រោយការដាក់ពង្រាយរយៈពេល5ខែនៅទីនោះអ្នកនាំពាក្យឆ្មាំល្បាតឆ្នេរហ្វីលីពីនលោក J. Tarila បានប្រាប់សន្និសីទសារព័ត៌មានថាពួកលោកនឹងរក្សាវត្តមាននៅលើដែនទឹកទាំងនោះនាវារបស់ឆ្មាំល្បាតឆ្នេរហ្វីលីពីនឈ្មោះ Teresa McBanor ត្រូវបានដាក់ពង្រាយទៅកាន់តំបន់ថ្មប្រប្រះទឹក Sabina Sol តាំងពីខែមេសាដើម្បីត្រួតពិនិត្យអ្វីដែលទីក្រុងម៉ានីលសង្ស័យថាជាសកម្មភាពអះអាងសិទ្ធិលើទឹកដីឡើងវិញទ្រង់ទ្រាយតូចរបស់ចិននៅក្នុងតំបន់នោះនាវានេះបានត្រឡប់ទៅកំពង់ផែវិញកាលពីថ្ងៃអាទិត្យ
លោកតរិឡាបាននិយាយថាការត្រឡប់មកវិញរបស់នាវាមិនតាក់ទងទៅនឹងការទៀមទារបស់ចិនឲ្យទីក្រុងម៉ានីលដកនាវារបស់ខ្លួនទេតែផ្ទុយទៅវិញគឺដើម្បីជួសជុលនិងចូលរួមជាមួយនឹងតម្រូវការផ្នែកវិជ្ជសាស្ត្ររបស់នាវិកដែនទឹកសាប៊ីណាសូលដែលចិនហៅថាថ្មប្រប្រាសទឹកសៀនពីននិងហ្វីលីពីនហៅថាអេសកូដាសូលស្ថិតនៅភាគខាងលិចនៃខេត្តប៉ាឡាវ៉ាន់របស់ហ្វីលីពីននិងនៅក្នុងតំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់ប្រទេសនេះឆ្មាំល្បាតឆ្នេះចិនបាននិយាយកាលពីថ្ងៃទឹកថាខ្លួនបានបន្តអនុវត្តសកម្មភាពអនុវត្តច្បាប់នៅក្នុងដែនទឹកដែលស្ថិតនៅក្រោមយុទ្ធាធិការរបស់ក្រុងប៉េកាំងស្របតាមច្បាប់នឹងការពារអធិបតេយ្យភាពទឹកដីនិងសិទ្ធិនិងផលប្រយោជន៍ដែនសមុទ្ររបស់ខ្លួន